Vroom, vroom, vroom. បងប្អូនបងប្អូនអរគុណបាទចុងក្រោយកុំភ្លេចបាទជួយចុចពាក្យថា Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនបាយបាយ